One, two, three, action. ជំរាបសួរអ៊ី ចាជំរាបសួរ អ៊ីឈ្មោះអីដែរអ៊ី ខ្ញុំឈ្មោះស្រីមុំ បាទឆ្នាំហ្នឹងអ៊ីអាយុប៉ុន្មានដែរអ៊ី អាយុ60 បាទដោយសារអ៊ីជាអតិថិជនប្រើទឹកដោះគោ Cancy Nano Plus ដោយផ្ទាល់ថ្ងៃនេះក្រុមហ៊ុនចុះមកសួរសុខទុក្ខនឹងពីអាការៈសុខភាពគាត់អឺពីមុនមកពេលដែលប្រើទឹកដោះគោអ៊ីមានអាការៈបែបណាដែរអ៊ី ពីមុនមកក្មួយឲ្យចុករយពេញជង្គង់ហើយនឹងកលាក់ដៃហើយនឹងខ្នងចាហើយនឹងចង្កេះ បាទ ហើយដល់បានអឺហើយអស់កម្លាំងរៀងអស់កម្លាំងដល់ប្រើទឹកដោះគោនឹងទៅវារៀងអន់អន់ឈឺអន់រយអន់ចុកហើយទាំងអស់ហ្នឹងប៉ុន្តែគ្រាន់អន់បន្តិចទេប៉ុន្តែអាអស់កម្លាំងក៏វារៀងអន់ដែរ តែចំពោះពេលដែលជួបអាការៈបែបហ្នឹងពីមុនមកអ៊ីមានអឺរកវិធីសាស្ត្រណាដើម្បីដោះស្រាយដើម្បីបំបត្តិអាការៈឈឺចាប់ហ្នឹងពីមុនមកអត់អ៊ី អត់ទេក្មួយ អត់មានប្រើអីទេ ចាអត់ទេ អញ្ចឹងក៏សម្រេចចិត្តប្រើទឹកដោះគោអញ្ចឹងមុនពេលដែលពីមុនមកអ៊ីស្គាល់ទឹកដោះគោតាមអឺការផ្សព្វផ្សាយឬក៏តាមការណែនាំរបស់បងប្អូនមិត្តភ័ក្តិដែរអ៊ី តាមការអឺអ៊ីស្គាល់តាមការផ្សព្វផ្សាយរបស់ក្រុមហ៊ុនហ្នឹង បាទបាទអញ្ចឹង ចា ពេលដែលអ៊ីឃើញអ៊ីចាប់អារម្មណ៍យកទៅប្រើប្រាស់ដំបូងកំងឈុតណាដែរអ៊ី កំងកំងឈុតអឺនិយាយកំងឈុតអឺទៅដោះគោអឺ4កំប៉ុងមួយឈុតហ្នឹង4កំប៉ុងចា OK អញ្ចឹង ចា ចំពោះពេលដែលអ៊ីកំងឈុត4កំប៉ុងហ្នឹងមកក្នុងមួយថ្ងៃអ៊ីត្រូវចំណាយពេលភាសាប៉ុន្មានដងហើយភាសារយៈពេលប៉ុន្មានថ្ងៃទើបឃើញប្រសិទ្ធភាពថា ចា អ៊ីធូ មួយ រអញ្ចឹង ថ្ងៃអ៊ីហូប2ដងហើយ បាទ 7ថ្ងៃបានបានដឹងប្រសិទ្ធភាពថារៀងអន់ឈឺពេញខ្លួនហ្នឹងហើយមានកម្លាំង បាទការ ពីមុន ចុកដៃអីក៏រៀងអន់ ចា ថយដែរ រៀងអន់ហើយហ្នឹងហើយ OK ចុះអឺចំពោះដែលពេលអ៊ីប្រើសាក់លបងទៅធម្មសប្តាហ៍ទទួលបានប្រសិទ្ធភាពពីទឹកដោះគោអញ្ចឹងអ៊ីមានអឺលក្ខណៈថាចំណាប់អារម្មណ៍ចំពោះទឹកដោះគោហ្នឹងមានគុណភាពបែបណានិងចង់ណែនាំឲ្យបងប្អូនគាត់ប្រើបែបណាអញ្ចឹងណាអ៊ី ចាអឺនេះបងប្អូនចាស់ចាស់ដូចខ្ញុំបាទនេះនេះប្រើទឹកដោះគោអឺចាស់ចាស់ចឹងទៅដូចខ្ញុំចឹងទៅវាវាមានកម្លាំងហើយយើងអាឈឺចុករយអីហ្នឹងក៏វាបាត់ដែរនេះសូមបងប្អូនចាស់ចាស់មកប្រើទឹកដោះគោដូចខ្ញុំចឹងទៅ OK យើងចាស់ចាស់ហ្នឹងត្រូវនឹងទឹកដោះគោហ្នឹងហើយមានកម្លាំងបាត់ឈឺបាត់ចុកបាត់រយ បាទបាទដូចបញ្ជាក់ផងដែរអឺចំពោះពូមីងឬក៏ ចា បងប្អូនណាដែលគាត់មានបញ្ហាឈឺសន្លាក់ឬក៏ឈឺតាមកន្លែងដៃកន្លែងជើងការគៀបសរសៃអាចសាកប្រើទឹកដោះគោ Cancy Nano Plus ដូចអ្នកមីងបានបញ្ជាក់បានព្រោះគាត់នឹងទទួលបានប្រសិទ្ធភាពពីទឹកដោះគោដោយផ្ទាល់ហ្នឹងហើយអរគុណច្រើនអ៊ីសម្រាប់ការចែករំលែកជំរាបលាអរគុណអ៊ី ចាចាមួយជំរាបលា OK អរ